ញាប់អើបុរសម្នាក់បានជិះឡានដេញបុកក្បួនដង្ហែរបស់សម្តេចតេជោហ៊ុនសែនហើយប្រាប់ថាបាទនៅក្នុងនេះគឺមានវីដេអូបង្ហាញផងដែរបាទយោងទៅតាមករណីផេករបស់លោក K01 បានធ្វើការលើកឡើងនៅលើបណ្ដាញសង្គម Facebook ថាព័ត៌មានបាក់ថំកើតឡើងមុននេះបន្តិចព្រឹកថ្ងៃទី13នេះក្តៅក្តៅតែម្ដងបុរសម្នាក់ត្រូវបានសមត្ថកិច្ចពាត់ចាប់ភ្លាមភ្លាមបន្ទាប់ពីបុរសម្នាក់នោះដេញបុកឡានក្បួនដង្ហែហើយស្រែកថាខ្លួនគឺជាប្អូនរបស់សម្តេចហ៊ុនសែន K01 សង្ស័យតែបែកថ្នាំទេដល់ពេលអញ្ចឹងដូចជាអាណិតដែរប្រភពពីកូឡាកាំងបាទបាទនៅក្នុងនេះគឺមានវីដេអូបង្ហាញតែម្ដងបាទយើងអត់ដឹងថាបរិសម្នាក់នេះយ៉ាងម៉េចយ៉ាងម៉ាទេហើយនៅក្នុងនេះគឺមានវីដេអូបង្ហាញផងដែរអញ្ចឹងសូមទទួលស្គាល់វីដេអូនេះជាមួយនឹងខ្ញុំទាំងអស់គ្នាប្រិមត្តអបមាយបងប្អូនគ្នាបាទបាទនៅថាករណីអីគេមួយទេអឺយើងករណីគេបងបងកណៃគេបងចូលតាមកលឹមរត់ទៅញ៉ាំអាហារទាំងនេះបាទប្រិមត្តអបមាយបងប្អូនគ្នាយើងបាទអរគុណដល់សមាជិកអីអរគុណដល់តាមចាប់បាទបាទអរបាទអូខេអរគុណបាទអានេះជាករណីអីមួយខ្ញុំអត់ទាន់ដឹងទេប្រិមត្តអរគ្នាបាទអរគុណនេះមិនដឹងថាជនជាតិខ្មែរឬក៏ជនជាតិចិនទេជនជាតិខ្មែរជនជាតិចិនអត់ដឹងបងអត់ដឹងទេបាទខ្មែរខ្មែរខ្មែរករណីគេបងអូបាទអូប្រិមត្តអពុកម៉ាបងប្អូនអរគ្នាបាទគាត់បើកឡានមកហើយចេះជន់ប្រាំងជន់ប្រាំងបាទបុកឡានប៉ូលីសបុកឡានប៉ូលីសទៀតបាទសាហាវមែនបាទប្រិមត្តបាទបើកឡានបុកឡានប៉ូលីសបាទបាទញោមអត់ទាន់ដឹងថាករណីអីប្រកបនេះបាទបងបានថែមបើកឡានបុកឡានប៉ូលីសបងបងថែមបងឲ្យបើកឡានបុកឡានប៉ូលីសបងបាទហើយបងអាចប្រាប់បានទេបងអាចបញ្ជាក់បានថាបងអាចបើកឡានបុកឡានប៉ូលីសបងបាទបងបាទប្រិមត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទអត់និយាយមកអត់និយាយអត់ស្ដីហ្មងបាទសាហាវមែនតើហ្មងបាទទៅអញ្ចឹងនេះបាទបាទបងអាចបញ្ជាក់បានទេបងអាចបញ្ជាក់បានទេថាបងអាចបើកបាទនណាគេអូបងហ៊ុនសែនបងខ្ញុំបាទអូបាទនិយាយដល់ឋានៈនឹងទៀតបាទប្រិមត្តអស់គ្នាបាទបងសំណាងល្អដែរបាទបងកុំនេះពេកបាទបាទខ្មែរតើបើថាខ្មែរបើតែបើកឡានបាននេះឡានប៉ូលីសហ្មងតែម្ដងបាទជួយមកអស់ទោះហ្មងបាទបងថាបងធ្វើរដ្ឋាភិបាលនឹងបងបាទបងបាទឥឡូវនេះបងបងសមាជិកកំពុងតែមានប្រិនបាត់ការហាមឃាត់ជាមួយនឹងជនសង្ស័យហើយសូមជនសង្ស័យបងមានឈ្មោះគេដែរបងបាទមានឈ្មោះអីដែរបងបងប្រុសហ៊ុនសែនបាទអូយបងឯងបាទនាយករដ្ឋមន្ត្រីនៅប្រចាំប្រទេសកម្ពុជាបងចេះនិយាយអញ្ចឹងបាទឥឡូវនេះគឺប្រិមត្តអពុកម៉ែបងប្អូនទាំងគ្នាបាទត្រូវបានចាប់ជាប់នៅកន្លែងកើតហេតុដែលមិនដឹងថាជារឿងអីមួយផងទេបងប្អូនទាំងគ្នាបាទនេះគឺជាសកម្មភាពបាទសមត្ថកិច្ចបាទហាមឃាត់បាទជនបាទសង្ស័យមួយដែលប្រិមត្តទាំងអស់គ្នាបាទនេះគាត់នៅឯញឹមហើយគាត់បាននិយាយថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាបងប្រុសរបស់គាត់ប៉ុន្តែនេះគឺជាការរៀបខួនរបស់សមាជិកតែគាត់មានបំណងបាទចង់មានបំណងឲ្យមួយក៏យកអត់ទាន់ដឹងដែរបាទបងប្រុសមានបំណងឲ្យមួយក៏យកអត់ទាន់ដឹងដែរបាទនេះគឺជាឡានរបស់គាត់បាទបាទនេះជាឡានព្រោះរបស់គាត់ផងដែរប្រិមត្តអស់គ្នាបាទគឺមានប៉ាក់ផ្លាកលេខបាទ 2AZ5242 បាទបើកបោះទៅបងប្រុសហ្នឹងបាទហើយគាត់មិននេះទេបាទឡើយនេះទៅឲ្យចាញ់ទៅឲ្យប្រិមត្តអស់គ្នាបាទបាទយើងពិតជាភ័យខ្លាចមែនតើហើយព័ត៌មាននេះសូមផ្ញើជូនដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាផងដែរបាទហើយសមាជិកក៏បានរៀបចំនៅផែនការមួយយ៉ាងក្តៅដែលមិនអោយជនណាម្នាក់បំផ្លាញនៅកិច្ចការងារក្បួនរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនទេបាទសូមអរគុណបាទបន្តពីប្រិយមិត្តបានទស្សនានៅវីដេអូនេះហើយយើងឃើញថាគាត់ដូចបែកបែកមិនម្ដងបាទហើយនៅក្នុងនេះគឺគាត់បើកឡានទៅបំបែកក្បួនដង្ហែរបស់សម្ដេចតេជោហ៊ុនសែនហើយយើងឃើញថានេះគឺជាអំពើមួយដែលមិនសូវល្អទេសម្រាប់សង្គមហើយក៏ជាអំពើមួយដែលខុសច្បាប់ទម្លាប់ផងដែរវាអាចប៉ះពាល់ដល់នយោបាយរដ្ឋត្រីហើយណាមួយក៏ជាការខុសច្បាប់ចរាចរណ៍ផងដែរគាត់បើកទៅបំបុកក្បួនដង្ហែតែម្ដងបាទពិតជាសាហាវមែនទែនអមណារជួបទេហើយនៅក្នុងប្រទេសកម្ពុជាយើងជាលើកទី1ហើយដែលទៅដែលខ្ញុំទៅមកកើតមកណាមិនដែលឃើញនរណាម្នាក់ហ៊ានទៅ
bậc lan từ vùng bốc buôn đồng hai rồi bọn này thông tí một tay dừng khơi bộ rong mà nẹt đi bạt vật chỉ xả hai mình tên mình đang thả con miền sạt tệ cột con rồi có cọt bài nam rồi có cọt giang nam tí đi còn đại chi bộ rong miền bạch thầm ban chứng bộ rong miền lục bát giang nam lúc nhôm đang mình hai mình to tiếp mình to khi nhôm từ tu ban bộ rong miền đi mình to ban chứng khi nhôm xong mình chọc bộ rong miền đi thả mình đóng bạt làm ấy mình thao ban bộ rong miền to tiếp xong chui chỉ like chỉ share chỉ subscribe lựa chọn nó sẽ nạp vào những khung phòng này bạn xem một cuốn xong chụp riêng liền.